យើងប្រវាស់អាងាកនឹងហ្មងអី ចាបើថាយើងមកយើងនិយាយត្រូវរោគ្នាអស់ហើយយើងចាប់ដល់ប្រវាស់យប់ហ្នឹងហ្មង បាទខ្ញុំអត់ចេះខុសទេឲ្យតែចែឲ្យប្រវាស់ខ្ញុំប្រវាស់ហ្មង ប្រកាសណា បាទ ខ្ញុំរត់តែអញ្ចឹង ខ្ញុំម៉ាត់ណាម៉ាត់ណា okay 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 ហ៊ីមើលសាច់ មិនពូហ្នឹង សាច់ចែស សតែសាច់ទេពូអើយហងៃនេះបានតែមកធ្វើខ្លួនចោលគ្មានអាណាគេមើលឃើញយើងទេយើងម៉ែអញ្ចឹងហ៎ ខ្ញុំមិនមើលឃើញណាស់តែវាមិនហ៊ានហើយដល់ពេលចែហៅប្រវាស់អញ្ចឹង ពូអាម៉េចទៅងមកប៉ះសាច់ខ្ញុំហ្នឹង អៀនខ្វះអីចេះយើងតិចទៀតយើងប្រវាស់កូនចែកគ្នាឯហ្នឹង គិតគិតទៅហងតដៃតជើងដល់តែយើងមិនម៉ាយទេប្តីស្លាប់ចោលពិបាកចិត្តដល់គិតគិតទៅបើសិនមានណាគេមួយប្រវាស់កូនចែកគ្នាមិនដឹងល្អមិនទៅទេដល់ដឹងណាគេណាអូនឹកឃើញហើយពូកាច់ព្រោះអីពូកាច់ម៉ាយខ្ញុំក៏ម៉ាយអត់ការងារធ្វើដូចគ្នាមើលតែគាត់អត់សូវរវល់ហ្មងណាចឹងសម្រាប់ថាតរគាត់ប្រវាស់កូនហ្មងក៏លោចែកគ្នា អិនពូកាច់នឹងពិបាកក្នុងការជួបទៀតណាបើទៅពេលព្រឹកអត់ជួបទេមិនដឹងជាគាត់ទៅណាព្រលឹមចេញប្រឡប់ចូលហើយបើទៅយប់ខ្ញុំខ្លាចតែញាតនឹងគេថាចេះថាចុះជាពីឯងម៉ាយឯងវាចាំតែខុសអសត់ហ្មងប៉ាន់មកសុកចិត្តកាត់គេកាត់ខ្មាស់ហ្មងណាដើម្បីបានកូនចែកគ្នា ជីវិតដល់ពេលក្រគិតអីមិនចេះគិតចេញតែមកយូរដឹងរស់ស៊ីអីដល់ក្រក្រចឹងពេកគិតអត់ចេញសោះហ្មងនេះ អូយពូកាច់នឹងកាត់នៅផ្ទះអត់ទេនេះ ចុះណាគេដើរមកប្លង់ប្លង់ហ្នឹងហ៎ ឯងបាក់ចិត្តអារឿងថាស្រីឲ្យដើរមកផ្ទះគេយប់ប្រលប់នេះមកពីព្រឹកមកពីថ្ងៃខាតម្ដងនេះគាត់អត់នៅផ្ទះហើយបើថាយប់នឹងអត់នៅទៀតខាតជើងហ្មងវាមួយយ៉ាងទៅវាខ្លាចអារឿងគេថាឯងស្រីមកផ្ទះគេប៉ាន់នឹងធ្វើមិនទេទៅរកចូលដល់ក្នុងផ្ទះសិន ហើយចាឯងនិយាយលេងចេះនិយាយមែនថាហៅខ្ញុំទៅប្រវាស់កូនប្រើប្រវាស់កូនចែកគ្នាណា ខ្ញុំតងនិយាយលេងធ្វើស្អីមនុស្សធំធំអស់ហើយខ្ញុំគិតថាពូកាច់ឯងហ្នឹងមិនម៉ាយចាអត់មានការងារធ្វើអត់មានប្រពន្ធកូនអីចឹងណា បាទ ហើយខ្ញុំហ្នឹងក៏ម៉ាយអត់មានប្តីអត់មានអីចឹងណាចឹងខ្ញុំក៏មកបបួលចឹងណា អញ្ចឹងយើងចែកគ្នាឆ្មើណា ចា បើបានពីរ ចែកគ្នាស្មើហ្មងក៏ពីរម្នាក់មួយ ចែកមួយខ្ញុំមួយអញ្ចឹងណា ចា អញ្ចឹងខ្ញុំអត់តោះអីទេបើថាចែកឲ្យខ្ញុំប្រវាស់មួយចែកយកកូនចែកគ្នាខ្ញុំឆ្មាក់ចិត្តទុកចិត្តអស់កោអស់ស្រែក៏ព្រមដែរ មែនទេ បាទឲ្យតែបានប្រវាស់កូនចែក ខ្ញុំ គ្នា ខំគិតពីផ្ទះមកថាតែពូកាច់អញអត់ព្រមតើ តើណាបានចិត្តបានដូចចែកឃើញខ្ញុំអត់ហើយមកហៅខ្ញុំទៅប្រវាស់កូនចែកគ្នាអញ្ចឹងខ្ញុំអំភើបណា មែនទេ បាទហើយឥឡូវទៅប្រវាស់លហ្នឹងអីចាស់ ឡូវហ្នឹងហ្មងក៏បានដែរ ឥឡូវផ្ទះចែងហ្មងហើយ ទៅ ក៏ប្រវាស់នេះហ្មង ទៅផ្ទះខ្ញុំ ប្រវាស់នេះហ្មងនេះ អត់ ក៏មាន ទេអត់ទេអត់ទេទៅផ្ទះខ្ញុំមកជ្រួលចឹងណាវាជ្រួលមើលជ្រួលអីចឹងណាវាភ្លឺចឹងណា ផ្ទះចែមានពូ ចា តាអត់អីទេចឹងតាចែតាហើយអាយអើយមើលរៀងហើយចែ ចា យើងប្រវាស់អាងាកនឹងហ្មងអី ចាបើថាយើងមកយើងនិយាយត្រូវរោគ្នាអស់ហើយយើងចាប់ដល់ប្រវាស់យប់ហ្នឹងហ្មង បាទខ្ញុំអត់ចេះខុសទេឲ្យតែចែឲ្យប្រវាស់ខ្ញុំប្រវាស់ហ្មង បាទ បាទ ខ្ញុំរត់តែអញ្ចឹង ខ្ញុំម៉ាត់ណាម៉ាត់ណា okay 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 បាទហើយយើងប្រវាស់ហ្នឹងមែនលើណា ចាទៅអង្គុយនោះសិនណា តាមើលសាច់ មិនពូហ្នឹង សាច់ចែស សតែសាច់ទេពូអើយហងៃនេះបានតែមកធ្វើខ្លួនចោលគ្មានអាណាគេមើលឃើញយើងទេយើងម៉ែអញ្ចឹងហ៎ ខ្ញុំមិនមើលឃើញណាស់តែវាមិនហ៊ានហើយដល់ពេលចែហៅប្រវាស់អញ្ចឹង ពូអាម៉េចទៅងមកប៉ះសាច់ខ្ញុំហ្នឹង អៀនខ្វះអីចេះយើងតិចទៀតយើងប្រវាស់កូនចែកគ្នាឯហ្នឹង អីប្រវាស់កូនជិះគ្នាអាម៉េចបានមកស្ទៀមអែស្ទៀមអែខ្ញុំហ្នឹង ចែអៀនអីតែតោះទៅប្រវាស់ឡូវហើយ ពូអាខ្ញុំហៅពូឯងមកហ្នឹងមកប្រវាស់កូនជ្រូកអីពូឯងមកគិតជាអីគេហ្នឹង ប្រវាស់អី ប្រវាស់កូនជ្រូកម៉េចហ្នឹង ច ចែងហៅមកប្រវាស់កូនជ្រូកអីចាស់ ចាខ្ញុំហៅមកចិញ្ចឹមមេជុកប្រវាស់កូនបានប៉ុន្មានជាងចែកគ្នាទៅណា ចាប់បាត់ហើយហើយចាំបើថាប្រវាស់កូនជ្រូកមិនចែងមិនប្រាប់ខ្ញុំថាប្រវាស់កូនជ្រូកណា ខ្ញុំនិយាយកូនកូនឲ្យពួកឯងសួរហឹងហើយមិនទាស់ខ្ញុំ ខ្ញុំមកខ្ញុំ ខ្ញុំមិនថាមេមួយខ្ញុំថាពេលវាកូនយប់ប្រឡប់អីខ្ញុំស្រីខ្ញុំវាអត់ចេះមើលចេះអីណាហើយបើពួកឯងខ្ញុំមិនធ្វើអីដែរដែរមើលចឹងទៅបើថាបាន10ជាងចែកគ្នាម្នាក់5ចឹងណា ខ្ញុំគិតថាចែងប្រម៉ាយខ្ញុំមិនវាប្រម៉ាយដែរ អើហើយមិនចឹង គិតថាចែងហ្នឹងប្រវាស់កូននេះ អឺអេ ចែកគ្នាប្រើអ្នកមួយ ប្រវាស់កូននេះ អើ ចេះតែមានឯពូហើយបើឆ្ងល់អញ្ចឹងមិនសួរគ្នាឲ្យច្បាស់មក អីចឹងហៅមកហ្នឹងហៅមកប្រវាស់កូនជ្រូកទេ ប្រវាស់ជ្រូកចា បាយទេខ្ញុំ មិនចឹង ខ្ញុំទៅចិញ្ចឹមជ្រូកអីខ្ញុំបើចិញ្ចឹមខ្ញុំមិនទិញដាក់ខ្លួនឯងចាំបាច់ចែងប្រវាស់ឲ្យខ្ញុំ ប្រវាស់ហ្នឹងយើងមិនអត់នឿយទិញខ្ញុំអ្នកទិញឲ្យពួកឯងចាំអញ្ចឹងណា ខ្ញុំខំដើរមកបាក់ញើសកក្លាក់ហៀកក្លោកហ្នឹងឯងដោយសារថានេះចែងហាមកវាស់អានេះខ្ញុំថាវាស់មួយចែងនេះ ចេះតែមានណាពូអើយ ក្រោយមុខនិយាយឲ្យច្បាស់លាស់តិច ពូនឹងឈួតទេដែរឯងហាមកប្រវាស់កូនជ្រូកសោះមកគិតអីណាណៃគិតតែឯងម៉ាយហ្នឹងមិនងាយដល់ហាក់ហ្នឹង